មួយបារាំងក៏ប៉ុន្តែក្នុងចំណោមអ្នកទាំងឡាយដែលបន្តការប្រយុទ្ធមួយចំនួនដូចជាពុតឆាយបានក្លាយទៅជាចៅព្រៃមានអ្នកផ្សេងទៀតដែលទោះបីមិនមែនជាសម្បន្ធមិត្តជិតស្និទ្ធជាមួយយាមិញក៏នៅតែបដិញ្ញាបន្តការប្រយុទ្ធហើយចូលរួមចំណែកដ៏មានប្រសិទ្ធភាពចំពោះបបហេតប្រឆាំងបារាំងដែលជាវគ្គទី18នៃការលើកយកសភៅនេះមកអានជូនលោកអ្នកនាងស្ដាប់នៅថ្ងៃបន្ទាប់មកគឺថ្ងៃអាទិត្យទី22តុលាខ្ញុំពុំអាចបើកសភៅរឿងអំពើឈ្លានពាននេះពី website បណ្ណាល័យអេឡិចត្រូនិកនៃប្រទេសកម្ពុជាឬ elibraryofcambodia.org នោះបានឡើយគឺមិនដឹងជាដោយសារមូលហេតុអ្វីទេសូមជម្រាបថាសៀវភៅរបស់លោកសោមសេកុមារមួយក្បាលនេះខ្ញុំបានឆ្កឹះឆ្កៀលយកមកអានជូនលោកអ្នកនាងស្ដាប់ពីប្រព័ន្ធអ៊ីនធឺណិតដែលអនុញ្ញាតឲ្យអានបាន read only តែគេមិនមានដាក់យន្តការឬប៊ូតុងដែលអនុញ្ញាតឲ្យ download សៀវភៅនោះទុកជាឯកជនឡើយដូច្នេះរាល់ថ្ងៃដែលខ្ញុំអានសៀវភៅអំពើឈ្លានពានយួនហើយថតសំឡេងយកមកផ្សាយជូនលោកអ្នកនាងស្ដាប់ខ្ញុំត្រូវបើក blogspot elibraryofcambodia.org នេះព្រមទាំង search រកសៀវភៅមួយក្បាលនេះជាមុនសិនហើយធ្វើបែបនេះរាល់ថ្ងៃព្រោះគ្មានពេលថតទុកបាទថតសំឡេងទុកនៅថ្ងៃអាទិត្យទី22ដុល្លារនោះមិនដឹងជាមកពីហេតុអ្វីបណ្ណាល័យអេឡិចត្រូនិកមិនព្រមឲ្យខ្ញុំបើកសៀវភៅនោះអានសោះធ្វើឲ្យខ្ញុំស្លន់ស្លោដែររួចហើយក៏ Google រកសៀវភៅរឿងអំពើឈ្លានពាននេះពី website នានាបាទបានជួបដែរពី3កន្លែងគឺសិតតែដាក់លក្ខខណ្ឌឲ្យ download app ឬក៏ software ផ្សេងៗជាមុនសិនទើបគេអនុញ្ញាតឲ្យ download សៀវភៅមួយនេះការនេះខ្ញុំមិនហ៊ានទេព្រោះទើបតែនឹងលាង laptop ថ្មីៗផងដោយសារតែមេរោគ virus បាទវាធ្វើទុកធ្វើឲ្យបាត់ font បាត់ file របស់ខ្ញុំអស់មួយចំនួនធំដល់អញ្ចឹងទៅខ្ញុំក៏ទៅជួបកំណែសៀវភៅនេះពី website មួយចំនួនទៀតហើយមាននៅក្នុង Facebook របស់បងប្អូនច្រើនអ្នកដែរដែលអនុញ្ញាតឲ្យ download ឯកសារជា PDF បាទគ្រាន់តែថាវាជាកំណែដែលមិនពេញបរិបូរគឺគេយកតែវគ្គស្ដីពីនយោបាយរបស់សៀអនុជាមួយប្រទេសកុម្មុយនីសនិងសកម្មភាពរបស់យៀកុងក្នុងរាជាណាចក្រកម្ពុជាឆ្នាំ1963ដល់1970មកផ្សាយក៏ប៉ុន្តែថ្ងៃនេះមិនដឹងជាយ៉ាងណាទេពេលខ្ញុំបើក e-library មើលក៏អាចបើកសៀវភៅនេះយកមកអានបានបាទខ្ញុំអង្គុយប្រៀបធៀបកំណែទាំងពីរឃើញថារឿងដែលចាប់ផ្ដើមអានពីថ្ងៃទី22ដុល្លាររហូតដល់ម្សិលមិញគឺថ្ងៃទី30ដុល្លារ2017នេះជ្រុះបាត់សាច់រឿងស្ដីពីអំពើឈ្លានពានរបស់យួនមកលើកម្ពុជាដល់ទៅ45ទំព័របាទដូច្នេះខ្ញុំគិតថាគួរតែត្រឡប់ទៅអានបន្តពីថ្ងៃមុនគឺពីថ្ងៃទី21ដុល្លារដែលខ្ញុំបានអានដល់ទំព័រទី109នៃសភៅដែលមានកម្រាស់304ទំព័របាទ
លោកនេនៀងមានអ្នកស្ដាប់អាចច្របូកច្របល់ដូច្នេះសូមអភ័យទោសផងចុះវិទ្យុខ្មែរពិភពលោកជាវិទ្យុមរៀលមរៀលពុំមានលទ្ធភាពស្វែងរកទិញឯកសារពីទីផ្សារសៀវភៅយកមកទុកអានជូនលោកនេនៀងស្ដាប់ឡើយมันជាថ្លៃអីទេប៉ុន្តែខ្ជិលរោបាទអ្វីដែលខ្ញុំមានយកមកអានជូនស្ដាប់ជាបន្តបន្ទាប់ឬមួយខ្ញុំបានមកជាអំណោយពីមិត្តអ្នកស្ដាប់ឬមួយខ្ញុំបានឆ្កឹះឆ្កៀលគឺសុំឲ្យលោកពូ Google ហ្នឹងក៏ជួយឆ្កឹះឆ្កៀលពីអ៊ីនធឺណិតបាទដូច្នេះខ្ញុំសុំឲ្យលោកអ្នកនាងតម្កល់ទុកអ្វីដែលខ្ញុំបានអានមកហើយពីថ្ងៃទី22តុល្លាររហូតមកដល់ម្សិលមិញមួយកណ្ដប់សិនចាំខ្ញុំអានសៀវភៅដែលជាកំណែបរិបូរនេះដល់ចំណុចត្រង់នោះខ្ញុំក៏នឹងយកមកចាក់ផ្សាយជូនបន្តដើម្បីឲ្យសេចក្តីវាជាប់គ្នាបាទដូច្នេះតទៅនេះសូមអញ្ជើញបន្តស្ដាប់សៀវភៅរបស់លោកសោមសេកូម៉ាឈ្មោះអំពើឆ្លៀនពៀនរបស់យួនមកលើកម្ពុជាសម័យបារាំងបាទសម័យអាណានិគមបារាំងបន្តទៅទៀតតទៅនេះគឺជាភាគបន្តចលនារបស់សឹងងុកថាន់នឹងការផ្ដាច់ចំណងរវាងកៅតក់ជាមួយលាវកៅមនីបានបង្កើតយ៉ាងជាក់ស្ដែងនៅឧបសគ្គធ្ងន់ធ្ងរដល់សឹងងុកមីងនិងដល់ពួកយាមីងដែលមានសមត្ថភាពសម្រាប់ពង្រឹងនៅភាពស្មោះត្រង់ក្នុងសំណាក់អ្នកជានិយមខ្មែរជាច្រើនក៏ពួកយាមីងមិនអាចទុកដាក់ខ្លួនជាមេដឹកនាំដែលមិនអាចជំទាស់បានក្នុងចលនាដើម្បីឯករាជ្យដោយពួកយាមីងធ្លាប់បានធ្វើក្នុងប្រទេសយួនផ្ទាល់នោះទេនៅតាមភូមិខ្មែរជាច្រើនពួកយាមីងបានជួបប្រទះលើការស្អប់ខ្ពើមសួរពូជនៅចំពោះមុខក្តីសង្ឃឹមដើម្បីធ្វើសហប្រតិបត្តិការជាមួយយួនចំណែកនៅប្រទេសឡាវពួកយាមីងបានជួបប្រទះលើការលំបាកកាន់តែខ្លាំងជាងនេះទៀតក្នុងការបញ្ចុះបញ្ចូលឬជ្រើសរើសជនជាតិឡាវឲ្យបម្រើក្នុងចលនាខ្លួនលើលែងតែបាតុកម្ម2-3របស់និស្សិតដែលបានកើតឡើងតាមការញុះញង់ពីពួកយាមីងនិងជោគជ័យខ្លះៗក្នុងសំណាក់សហគមន៍យួននៅទីក្រុងការព្យាយាមទាំងឡាយរបស់យាមីងក្នុងចំណោមខ្មែរនៅភ្នំពេញคล้ายជាមិនអាចឲ្យយកជាការបានក្នុងឯកសារមួយដែលបារាំងចាប់បាននៅភ្នំពេញហើយមានកាលបរិច្ឆេទចុះថ្ងៃទី11កញ្ញា1951គណៈកម្មាធិការរបស់យាមីងនៅភ្នំពេញបានបញ្ជាក់អំពីឧបសគ្គទាំងឡាយដូចនេះថាផ្ទុយពីអ្វីដែលគេបានសន្យាជាមួយយើងក្រុមព្រះសង្ឃមិនទាន់បានបង្ហាញបេក្ខជនខ្មែរណាមួយទេយើងបានបញ្ជូនលិខិតមួយទៅរ៉ូឡូដែលជាតំណាងនៃភាគីជឿនលឿននិយមមួយក្នុងទីក្រុងប៉ុន្តែយើងមិនបានទទួលចម្លើយសោះស្ដីពីគម្រោងរបស់យើងដើម្បីបង្កើតចលនាអិសរៈមួយនៅភ្នំពេញយើងបានសម្រេចផលល្អតែនៅលើទ្រង់ទ្រាយមួយគឺការឃោសនាអ្វីៗទាំងនេះត្រូវចាប់ត្រឹមបរាជ័យទាំងស្រុងចលនាបដិវត្តខ្មែរនៅរាជធានីភ្នំពេញមិនអាចឲ្យយកជាការបានសំបីនៅឆ្នាំ1954ក្រុមនិស្សិតតូចមួយមកពីប្រទេសបារាំងអាចដណ្ដើមកាន់កាប់ចលនានេះបានដោយងាយប៉ុន្តែ
យោងតាមគ្រោងការណ៍របស់ពួកយាមិញការកាន់កាប់លើចលនាដោយក្រុមនិស្សិតខ្មែរអាចហុចផលប្រយោជន៍កាន់តែធំធេងដល់ពួកកុម្មុយនីសយួនទៅអនាគតយាមិញបង្កើតរណសិរ្សឯកភាពអ៊ីស្រាអែលឲ្យខ្មែរចំណែកខាងជនបទផ្ទុយទៅវិញពួកកុម្មុយនីសយកបានជោគជ័យសំខាន់សំខាន់នៅថ្ងៃទី17មេសា1950គណៈប្រតិភូប្រមាណ200នាក់ដែលមាន105នាក់ជាព្រះសង្ឃបានរួមប្រជុំគ្នាជាសមាជលើកទី1របស់ចលនាតស៊ូខ្មែរសមាជនេះហាក់ដូចជាបានប្រព្រឹត្តទៅនៅភូមិភាគនិរតីនៃប្រទេសខ្មែរពីគ្រាមុនមានការប្រជុំជាលើកដំបូងមួយដែលចូលរួមដោយលេដឹកធជាតំណាងរបស់ហូជីមិញដោយមេដឹកនាំផ្សេងៗរបស់យេមិញមកពីយួនខាងត្បូងមានងឿងថាញ់សឿនជាគណៈបញ្ជាការនៃកងទ័ពយេមិញប្រចាំនៅកម្ពុជានិងសឿងងោកមិញព្រមទាំងខ្មែរកុម្មុយនីសដទៃទៀតសមាជិកបានសម្រេចចិត្តដើម្បីបង្កើតរណសិរ្សឯកភាពអ៊ីស្រាអែលមួយដែលពឹងផ្អែកទៅលើគណៈកម្មាធិការរំដោះរបស់សឿងងោកមិញហើយដែលសឿងងោកមិញនៅក្រោមបញ្ជារបស់បកកុម្មុយនីសឥណ្ឌូចិនដែលដឹកនាំដោយហូជីមិញរណសិរ្សឯកភាពអ៊ីស្រាអែលដែលជារដ្ឋាភិបាលទី1ផងដែរហើយដែលមានឈ្មោះថាគណៈកម្មាធិការមជ្ឈិមបណ្ដោះអាសន្នរំដោះប្រជាជនស្ថិតនៅក្រោមអធិបតីភាពរបស់សឿងងោកមិញគណៈកម្មាធិការមានអនុប្រធាន3នាក់គឺចាន់សម័យដែលបានសិក្សានៅប្រទេសបារាំងហើយធ្លាប់ជាអនុលេខាធិការនៃគណៈកម្មាធិការរំដោះប្រចាំភូមិភាគនិរតីក្រៅបញ្ជាការរបស់សឿងងោកមិញសៀវហេងដែលនៅឆ្នាំ1948ធ្លាប់ជាសមាជិកនៃគណៈកម្មាធិការរបស់កូរ៉ូបខហើយដែលក្នុងឆ្នាំ1950នេះកំពុងដឹកនាំចលនាអ៊ីស្រាអែលផងព្រមទាំងគណៈកម្មាធិការរំដោះប្រចាំភូមិភាគពាយ័ព្យផងនិងទូសមុទ្រដែលធ្លាប់ជាអនុលេខាធិការនៃគណៈកម្មាធិការរំដោះប្រចាំភូមិភាគអាគ្នេយ៍ទាំង3នាក់នេះបានចូលជាសមាជិកនៃបកកុម្មុយនីសឥណ្ឌូចិនរួចហើយអលូនញ៉ាងមិនស្ដាប់ជាទីគោរពប្រាប់អានដើម្បីកុំឲ្យស្មុគស្មាញច្រើនពេកព្រោះថាមានទិន្នន័យនឹងវាច្រើននេះច្រើនបាទប្រហែលនឹងចាំខ្ញុំក៏សូមបញ្ចប់អំណានរឿងអំពើឈ្លានពានរបស់យួនមកលើកម្ពុជារៀបរៀងដោយលោកសោមសេកូម៉ាជាកំណែដើមដំបូងមកជាកំណែ original ជាកំណែដើមរបស់សិភៅនេះជូនលោកអ្នកនាងស្ដាប់តែប៉ុណ្ណេះសិនបាទសូមស្រេចសិនចាំថ្ងៃស្អែកខ្ញុំនឹងលើកយកមកអានបន្តទៀតសង្ឃឹមថានឹងមិនមានឧបសគ្គអ្វីទៀតឡើយ